ទេពសូត្រប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពេជ្រសូលីកាថានាងមិនបានបង្ករឿងមុនទេហើយពេលតាក់ទងគូដណ្ដឹងក៏មិនដឹងថាជាអតីតសង្សាររបស់មិត្តភក្តិដែរបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយថាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវម៉ាហ្វីបាទដែលបាទកំពុងតែល្បីល្បាញនៅពេលថ្មីថ្មីនេះហើយមានចំនួនជាមួយនឹងអ្នកកញ្ញាពេជ្រសូលីកាដែលជាតារាចម្រៀងរបស់ផលិតកម្មរស្មីហងមាសដែលតារាចម្រៀងរូបនេះអតីតកាលមកពីផលិតកម្មអឹមមកជាមួយនឹងលោកវ៉ាគូម៉ាហើយក៏ធ្លាប់មានទំនាក់ទំនងមកជាមួយនឹងលោកគូម៉ាឡាងឆ្អិតរមួតប៉ុន្តែជាចុងក្រោយបែរជាពេជ្រសូលីកាបានជ្រើសរើសយកបរិសផ្សេងមិនមែនជាគូម៉ាទៅវិញរហូតបានធ្វើឲ្យម៉ាហ្វីមានការខឹងសម្បារយ៉ាងខ្លាំងរហូតធ្វើឲ្យម៉ាហ្វីមកមានការខឹងសម្បាររួចហើយបានបកអាក្រាតរឿងរ៉ាវមួយចំនួនដែលអះអាងថាបើកញ្ញាពេជ្រសូលីកាធ្លាប់មានប្តីដែលជាបាទមន្ត្រីធំហើយធ្លាប់មានកូនជាមួយនឹងគ្នាទៀតបាទស្រាប់តែនៅពេលថ្មីថ្មីនេះបាទម៉ាហ្វីមិនអស់ចិត្តតែម្នាក់ឯងបាទក៏បបួលបែរយ៉ាងមកធ្វើការបាទធ្វើការឡាយជាមួយនឹងគ្នាហើយបាទជួយជេរនិងជួយបកអក្រាតគ្នាទៀតផងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងឡាយនៅក្នុងការបកស្រាយវីដេអូបាទបកអក្រាតជាមួយនឹងអង្គភាពសាព័ត៌មានតារាចម្រៀងពេជ្រសូលីកាបានលើកយករឿងរ៉ាវជាច្រើនយកមកធ្វើការបកស្រាយនៅក្នុងនោះនាងបានលើកឡើងថានាងមិនបានបង្ករឿងជាមួយនឹងថៃនារីសុជាតាមុនទេហើយពេលនាងតាក់ទងគូដណ្ដឹងក៏មិនបានដឹងថាជាអតីតសង្សាររបស់មិត្តភក្តិដែរនៅក្នុងការឡាយវីដេអូជាមួយម៉ោងបាទជាមួយនឹងលោកសវណ្ណទីតារាចម្រៀងពីសូលីកាបានរៀបរាប់បកស្រាយនៅរឿងរ៉ាវជាច្រើនដែលកញ្ញាថៃនារីសុចិត្តាធ្វើការចោទប្រកាន់នាងនៅពេលកន្លងមកនៅក្នុងនោះនាងបានលើកឡើងថាក្នុងអំឡុងពេលមានទំនាក់ទំនងជាមួយនឹងគូដណ្ដឹងនាងបាទពុំបានដឹងទេថាគាត់ជាអតីតសង្សាររបស់ថៃនារីសុចិត្តាហើយនៅក្នុងនាមជាមិត្តភក្តិថៃនារីសុចិត្តាពេលដឹងរឿងនេះក៏បានខលមកប្រាប់នាងដែរថាបុរសម្នាក់នេះមិនល្អទេធ្លាប់ធ្វើបាបនាងជាច្រើនប៉ុន្តែឆ្លងកាត់ការតាក់ទងគ្នាមកនេះមកនាងបានឃើញថាបុរសម្នាក់នេះគាត់ល្អដូច្នេះបើគាត់ជាមនុស្សមិនល្អធ្វើបាបនាងបើរហូតឈានដល់ការបែកបាក់នៅថ្ងៃណាមួយនោះបើនាងសុខចិត្តទទួលយកអ្វីដែលបើខ្លួនបានសម្រេចចិត្តនេះទាំងអស់យើងងាកមកមើលរឿងរ៉ាវដែលថានាងបាននៅក្នុងបាជាអ្នកបង្កចំនួនឌឺដងដាក់គេមុនបាទបានជាគេបាទទំលីរឿងរ៉ាវផ្សេងផ្សេងពិសេសបាទតាមការឡាយនៅក្នុងបាទ IG បាទដែលមានអ្នកមើលរហូតទៅដល់ 70K នោះបាទកញ្ញាពេជ្រសូលីកាបានបញ្ជាក់ថានាងពុំមែនជាអ្នកបង្ករឿងរ៉ាវមុនទេហើយអ្វីដែលនាងបានបង្ហោះនៅក្នុង IG ក៏គឺជាការឆ្លើយតបនឹងការបង្ហោះរបស់ថៃនារីសុជាតាបង្ហោះប៉ុន្តែដោយចង់បាទដោយមិនចង់ឲ្យមានរឿងវែងឆ្ងាយនាងក៏ធ្វើការលុបវិញទៅតាក់ទងជាមួយនឹងរឿងរ៉ាវបាទនេះទៀត
ពេលដែលចោតនាងថាមានកូនហើយមិនទទួលស្គាល់ការពិតនោះពេជ្រសូលីកាបានបញ្ជាក់ថាតាមពិតជាក្មួយស្រីរបស់បាននាងប៉ុណ្ណោះគឺម្ដាយតែមួយជាមួយនឹងនាងតែឪពុកបាទទីទេជាមួយនឹងគ្នាឆ្លើយតបជាមួយនឹងសំណួររបស់លោកសុវណ្ណទិដ្ឋីថាតានាងនឹងបានធ្វើការបាក់ប្តឹងទៅស្ថាប័នផ្សេងទៀតទេក្រៅពីនាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យានោះកញ្ញាពីសូលីកាថាបានសុំលក្ខសិនទុកឲ្យមេធាវីបាននាងជាអ្នកធ្វើការហើយបានរងចាំមើលរឿងវិវត្តទៅថ្ងៃណាមួយទៀតបាទនៅថ្ងៃខាងមុខនឹងមានវិការវិវត្តមកទៅជាមិនខានទេការបកស្រាយរបស់តារាចម្រៀងពេជ្រសូលីកាបាននៅខាងក្រោមមករូបភាពទាំងអស់គឺនឹងបានធ្វើការបកស្រាយខ្ទីខ្ទីគ្មានស្ដាល់តែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា